សួស្តីដល់គ្នាបាទយើងបន្តមេរៀនពហុធាតទៅទៀតម្ដងនេះគឺយើងចូលដល់ការគុណពហុធាបាទស្វែងរកបាទផលគុណបាទ each product បាទ find each product មានស្វែងរកផលគុណនីមួយៗបាទអញ្ចឹង multiplying polynomials មានថាការគុណពហុធា find each product មានស្វែងរកផលគុណនីមួយៗបាទឥឡូវយើងមើលកំហាត់ A យើងមាន 6x រួចហើយមកកញ្ចក់មកគេដាក់បែបនេះចង់ចាំអានេះដល់គ្នាកាលណាគេដាក់អញ្ចេះនេះអាកលែងតនេះនេះគឺសញ្ញាវាគឺជាសញ្ញាគុណបាទជាសញ្ញាគុណតែអញ្ចឹងគេអត់ដាក់ទេនេះដល់គ្នាបើជួនកាលគេចុចអញ្ចេះបាទយើងប៉ុន្តែសម្រាប់អាការរៀននៅក្នុងសម័យបច្ចុប្បន្នគឺតែកាលណាគេសរសេរអញ្ចេះអានេះនៅក្នុងវងប្រចោហើយអានេះមកអញ្ចេះអញ្ចឹងមានថាតួនេះគឺត្រូវគុណនឹងតួនីមួយៗថានេះមានថាត្រូវគុណចូលអានេះផងហើយអាត្រូវគុណចូលអានេះផងបាទអញ្ចឹងវាត្រូវគុណចឹងកន្លែងនេះគឺជាសញ្ញាគុណបើជាសញ្ញាដកគេដាក់បាត់ហើយនេះគេដាក់ដកហើយបើថាបូគេនឹងដាក់បូបាត់ហើយប៉ុន្តែដោយសារតែគេអត់ដាក់អញ្ចឹងយើងត្រូវចងចាំនៅក្នុងចិត្តថានេះគឺគុណសំបីតានេះអានៅកັບគ្នាអញ្ចឹងនេះ6នឹង x នេះមានពួកម៉ាក់វាទេកាប៉ិតវាគុណគ្នាបើមិនតែចូលទៅរៀនមេរៀនក្រោយទៀតគេនឹងឲ្យឧទាហរណ៍ថាគេឲ្យតម្លៃថា x ស្មើ2អញ្ចឹងនោះគេច្បាស់ជាបាន6គុណ2អញ្ចឹងអ្នកនរគ្នាគឺច្បាស់ជាគុណអញ្ចឹងហើយប៉ុន្តែមេរៀនក្រោយគេនឹងឲ្យតម្លៃ x ប៉ុន្តែឥឡូវគេអត់ទាន់ឲ្យទេគេគ្រាន់តែឲ្យយើងរៀនស្គាល់ពីរបៀបគុណនិងកិរណីវាសិនអញ្ចឹងណាបាទឥឡូវយើងចាប់ផ្ដើមអញ្ចឹងយើងគុណចូលមកបាទអញ្ចឹងពេលដែលយើងគុណចូលយើងត្រូវដឹងគឺអានេះវាអថេគុណនិងអថេអានេះគុណនិងនេះអញ្ចឹងយើងយក6គុណនិង2អញ្ចឹងចុះអថេហ្នឹងខ្ញុំធ្លាប់ប្រាប់ហើយគឺវាស្វ័យគុណវាអត់ដេក្រេវាមួយមួយដូចគ្នាអញ្ចឹងវាត្រូវយក1បូក1ចេះពួកអីគេវារួមគ្នាគេធ្វើចេះឯងវាហើយបានអានេះគុណចូលមកគុណចូលមកគឺបាន6គុណនឹង3តែពេលអថេហ្នឹងវាអត់មានអីទេវាអត់មានអីគុណនោះវាអត់មានអីគុណនោះមើលមានវាណាបាននេះអត់អញ្ចឹងវាសល់អញ្ចេះអញ្ចឹងយើងបានជាលទ្ធផលមក6វាដល់12អញ្ចឹង12x ការ៉េចេះ 12x ការ៉េចេះដល់ពេលនេះ6 3ដង18បាទ18អត់មានអីចឹងឃើញ x អញ្ចឹងយើងសួរថាធ្វើម៉េចបានទៀតជាទូទៅសម្រាប់ការស្វែងរកផលិតផលនីមួយៗគឺឃើញតែប៉ុណ្្នឹងឯងបាទគឺអត់មានអីតន់ធ្វើទៅទៀតទេបើតោះតាមេរៀនជ្រៅទៀតដែលយើងចេះជ្រៅនោះចាំយើងបំបីតទៀតតែសម្រាប់ពហុធាគឺចម្លើយរបស់វាគឺឃើញប៉ុណ្្នឹងបាទបាទឥឡូវសម្រាប់លំហាត់នេះវិញគឺដូចគ្នាដែរបើយើងគុណចូលមកបាទអញ្ចឹងយើងគុណមកយើងបាន7គុណឲ្យដក5នេះរួចហើយ A អត់មានអីគុណទេរួចហើយបានទៅគុណឲ្យ7គុណឲ្យដក8នេះបាទអញ្ចឹងយើងស្មើមកវាដក35បាទដក 35A 7 8ដងបាទ8ដង40 8 6ដង42 7 56បាទអញ្ចឹងដក56បាទអញ្ចឹងចម្លើយគឺឃើញដក56បាទណាបាទអញ្ចឹងឃើញដក56អញ្ចឹងសរុបមកគឺឃើញប៉ុណ្ណឹងហើយបាទសម្រាប់លំហាត់ B បាទហើយលំហាត់ C នេះវិញគឺมันខុសគ្នាទេបាទអញ្ចឹងដូចថាអញ្ចឹងពេលដែលយើងគុណចូលគឺគេគុណមេគុណនិងមេគុណអថេនិងអថេអញ្ចឹងយើងត្រូវដាក់វងកញ្ចក់អញ្ចឹងមកយើងថាដក2នេះគុណឲ្យដក2ចំណែក A វាទៅមួយអញ្ចឹងគេដាក់បូកគ្នាអញ្ចឹងបូកដឺក្រេវាបាទរួចហើយឥឡូវយើងបន្តមកគឺយើងបានបូកបាទពួកអីអានេះដកប៉ះនេះដកដែរវាបូកអញ្ចឹងយើងគុណមកវាបានបូកវាស្មើនឹង2 A គុណឲ្យ3អញ្ចឹងទៅពួកអីវាដកនឹងដកគុណទៅវាចេញសញ្ញាបូកហើយអញ្ចឹងវាគុណគ្នាចូលអញ្ចឹងណារួចហើយយើងដាក់នេះមកដកបូកវាឡើង4ហើយពួកដកបូកវាអរិយសាសញ្ញាដោយកាលប្រមាណវិធីបូកនោះទេឬក៏តែដកនោះទេអ្នកគ្នាតាគុណគឺដកបូកដាច់បាត់ចង់និយាយថាគេអត់មានទុកថាទុកដកអញ្ចេះធ្វើប្រមាណវិធីបូករក្សាសញ្ញាដកអត់ទេអញ្ចឹងគុណគឺថាដកបូកអញ្ចឹងវាថាដកបូកសញ្ញាកន្លែងនេះទៅជាសញ្ញាបូកសញ្ញាវិជ្ជមានអញ្ចឹងតែកាលណាសញ្ញាបូកវិជ្ជមានហើយគឺគេលុបចោលហើយអញ្ចឹងអាដកអន្តនេះគឺលែងមាននៅទីនេះទៀតហើយអញ្ចឹងហើយវាទៅជា A ស្វ័យគុណ2បូកឲ្យអានោះវា 6A អ្នកគ្នាគុណទៅវា 6A បាទចឹងហើយចម្លើយឃើញប៉ុណ្ណឹងហើយអ្នកនរគ្នាសម្រាប់លំហាត់ C នៃការស្វែងរកផលគុណគឺឃើញប៉ុណ្ណឹងបាទបាទឥឡូវយើងមើលបន្តបាទអញ្ចឹងដូចគ្នាដែរអញ្ចឹងអានេះគឺវាមានមេគុណរបស់វាមួយនៅកន្លែងនេះអ្នកនរគ្នាបាទអញ្ចឹងយើងត្រូវដាក់ដក4គុណឲ្យ1វាឲ្យបានចាំដាក់អថេនឹងក្រៅឬឲ្យបានទៅវាទៅជាដកឲ្យ4គុណឲ្យ1អញ្ចេះបាទអញ្ចឹងយើងបើសិនណានេះពយលលក្ខណៈពលិតណាអ្នកគ្នា
ចឹងវាបានដក 4a អានេះគុណទៅទៅបានវាដក 4 អញ្ចឹងឃើញប៉ុណ្ណឹងឯងអ្នកនេះបាទគឺនេះហើយគឺជាប្រសមពហុធាបាទសម្រាប់លំហាត់ d បាទដល់ពេលនេះវិញបាទនេះគឺវាមានច្រើនតួជាងនោះបាទនោះវាតែមួយតួនេះវាច្រើនតួអញ្ចឹងបើសិនអាករណីបែបអញ្ចេះអ្នកនរគ្នាត្រូវគុណបែបអញ្ចេះយកអានេះទៅគុណនឹងតួនេះមួយគុណហើយយកអានេះទៅគុណតួនេះមួយទៀតបាទគុណទៀតបាទរួចហើយពេលគុណនោះអស់ហើយបានវាណានេះគុណជាមួយនេះម្ដងបាទរួចហើយវាណានេះទៅគុណជាមួយនេះម្ដងបាទអញ្ចឹងយើងត្រូវគុណបែបនេះឯងបាទអញ្ចឹងយើងដាក់ជាចម្លើយមកគឺយើងត្រូវយកមកគុណមកយើងថាយើងបាន 2a គុណឲ្យ 6a បាទរួចហើយគុណតទៅទៀតទៅបានបូកឲ្យ 2a គុណឲ្យ1រួចហើយបានបូកឲ្យ2គុណឲ្យ 6a រួចហើយបានបូកឲ្យ2គុណឲ្យ1អញ្ចឹងហើយយើងរៀបបែបនេះឯងដោយសារតែខ្ញុំបានប្រាប់អ្នកនរគ្នាហើយថាពេលគេគុណមេគុណនិងមេគុណអធិនិងអធិអញ្ចឹង6 2ដងនេះអានេះគុណអានេះបាទដល់ពេលអានេះគុណអានេះបាទអញ្ចឹងគេគុណគ្នាបែបអញ្ចឹងបាទអញ្ចឹងគឺ12អានេះវាដឺក្រេវា1អានេះដឺក្រេ1អញ្ចឹងឡើង2អញ្ចឹងវាអញ្ចេះបាទរួចហើយបូកឲ្យអានេះគុណចូលគ្នាទៅគុណមេគុណនិងមេគុណបានតែអធិអត់មានអីគុណទុំដែរមកអញ្ចឹង2ម្ដង 2 2a អញ្ចឹងដល់ពេលបូកមកបូកអីបាទអានេះ6វាដល់ 12a អញ្ចឹង 12a រួចហើយអានោះបានគុណមកវាបាន2ដែរបាទអញ្ចឹងបាន2អញ្ចឹងយើងមើលអាណាដែលដឺក្រេដូចគ្នាអាចបូកចូលគ្នាបានជាពិសេសនេះអានេះជាមួយអានេះអាចបូកចូលគ្នាបានអ្នកនាងបាទអញ្ចឹងយើងស្មើបន្តិចទៀតមកយើងបានថា 12a សេគុណ 2 ចេះបូកឲ្យតែកាលណាប្រមាណវិធីបូកគេអាចដែរបូកអធិទេអធិដូចគ្នាគេរក្សាទុកធួរតែ1អញ្ចឹងវាឡើង14 14a មិនមែន 14a 7អញ្ចឹងណាអត់បានទេបើគុណមិនបានដល់ពេលអានេះបូកអញ្ចឹងតែប្រមាណវិធីបូកឃើញហ្នឹងប្រមាណវិធីបូកគឺគេរក្សាអធិនោះទុកហើយអញ្ចឹងកុំច្រឡំអ្នកនាងវារៀងស្មុគស្មាញបន្តិចតែព្យាយាមចាំឲ្យបានបាទអញ្ចឹងអានេះជួយចម្លើយបាទសម្រាប់លំហាត់ E បាទហើយវីដេអូភាគនេះគឺមានប៉ុណ្ណឹងអ្នកនាងទេ